ចាសសូមគោរពនឹងជម្រាបសួរទៅដល់ពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គមយូធូបជាទីមេត្រីចា៎នៅខណៈពេលនេះនាងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាក្រសួងពាណិជ្ជកម្មចេញតម្លៃលក់រាយប្រេងឥន្ធនៈដែលត្រូវអនុវត្តពីថ្ងៃទី1ដល់ថ្ងៃទី15ខែមេសាឆ្នាំ2021 យោងទៅតាមលិខិតរបស់ក្រសួងពាណិជ្ជកម្មចុះផ្សាយថ្ងៃទី1ខែមេសាឆ្នាំ2021ស្ដីអំពីតម្លៃលក់រាយប្រេងឥន្ធនៈតាមចានៅតាមស្ថានីយ៍ទាំងអស់នៅក្នុងប្រទេសកម្ពុជាសម្រាប់អនុវត្តចាប់ពីថ្ងៃទី1ដល់ថ្ងៃទី15ខែមេសាឆ្នាំ2021ក្រសួងបានបញ្ជាក់ថា បើផ្អែកតាមតម្លៃប្រេងឥន្ធនៈធម្មតាលើទីផ្សារអន្តរជាតិថ្លៃលក់រាយប្រេងឥន្ធនៈចាប់ពីចាថ្ងៃទី1ដល់ថ្ងៃទី15ខែមេសាឆ្នាំ2021នឹងត្រូវលក់ចា 3,860 រៀលក្នុង 1 លីត្រចាសម្រាប់សាំងធម្មតា EA92ចានឹងចាគឺតម្លៃ 3,410 រៀលក្នុង 1 លីត្រសម្រាប់ប្រេងម៉ាស៊ូតចា៎ប៉ុន្តែដើម្បីជួយសម្រួលដល់ជីវភាពរបស់ប្រជាជននិងដោយមានការរួមចំណែកពីក្រុមហ៊ុនចែកចាយប្រេងឥន្ធនៈនៅកម្ពុជាសម្តេចតេជោហ៊ុនសែនបានសម្រេចបញ្ចុះតម្លៃលក់រាយប្រេងឥន្ធនៈនៅកម្ពុជាចំនួនចា៤សេនដុល្លារនៅក្នុង 1 លីត្រ ដូច្នេះនៅចន្លោះថ្ងៃទី1ដល់ថ្ងៃទី15ខែមេសាឆ្នាំ2021តម្លៃលក់រាយប្រេងឥន្ធនៈនៅកម្ពុជានឹងចុះមកដល់ចា3,700រៀលនៅក្នុង 1 លីត្រចាសម្រាប់សាំងធម្មតា EA92គឺមានតម្លៃចា350រៀលនៅក្នុង 1 លីត្រសម្រាប់ប្រេងម៉ាស៊ូតចា ចាបងប្អូនបងប្អូនជាទីមេត្រីសម្រាប់អត្ថបទព័ត៌មាននេះខ្ញុំបានជម្រាបជូនពាក់ព័ន្ធជាមួយក្រសួងពាណិជ្ជកម្មចេញតម្លៃលក់រាយប្រេងឥន្ធនៈដែលត្រូវអនុវត្តពីថ្ងៃទី1ដល់ថ្ងៃទី15ខែមេសាឆ្នាំ2021ចាដែលនាងខ្ញុំបានជម្រាបជូនក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងសូមអរគុណរាល់ការតាមដានស្ដាប់និងទស្សនារបស់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសូមប្រិយមិត្តជួយចុច Subscribe និងរូបកណ្ដឹង ដើម្បីទទួលបាននូវអត្ថបទព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបន្តទៀតផងដែរចាសូមអរគុណសូមគោរពលា